បារាំងនឹងបញ្ជូនរថពាសដែកចាស់ៗរាប់រយគ្រឿងរួមទាំងប្រព័ន្ធមីស៊ីលថ្មីទៅកាន់អ៊ុយក្រែនដើម្បីបន្តប្រយុទ្ធប្រឆាំងនឹងសង្គ្រាមរបស់រុស្ស៊ីនេះបើយតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មានអរយទើនៅថ្ងៃច័ន្ទទី1ខែមេសាឆ្នាំ2024 រដ្ឋមន្ត្រីការបរទេសបារាំងលោក Sebastian Le Cunou បាននិយាយកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅថាបារាំងនឹងបញ្ជូនរពេះដីចាស់ចាស់រាប់រយគ្រឿងរួមទាំងប្រព័ន្ធមីស៊ីលថ្មីទៅកាន់អ៊ុយក្រែនដើម្បីបន្តប្រយុទ្ធប្រឆាំងនឹងសង្គ្រាមរបស់រុស្ស៊ីនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី1ខែមេសាឆ្នាំ2024ក្នុងបົດសម្ភាសន៍ជាមួយសារព័ត៌មានក្នុងស្រុកលោក Le Cunou បាននិយាយថាការសម្រេចចិត្តបែបនេះត្រូវបានបន្ទោបពីប្រទេសនីតិបណ្ឌិតអ៊ុយក្រែនលោក Zelensky បានស្នើសមកញ្ចប់ចំណុះយុទ្ធាថ្មីទៀតពីលោកប្រធានាធិបតីម៉ាក្រុងដែរអាចរួមបញ្ចូលទាំងអាវុធចាស់ចាស់នៅអាចប្រើការបានលោកលើកនេះបានបន្ថែមថាកងតពអ៊ុយក្រែនត្រូវការការពារខ្លួនឯងនៅសមរភូមិជុំមុខដវែងឆ្ងាយដូច្នេះទីមទីឲ្យមានរបៀបដឹកព្រោះវិមានសារៈសំខាន់ណាស់សម្រាប់ការចម្លាត់តបបារាំងក៏កំពុងត្រៀមបញ្ចេញប្រព័ន្ធមីស៊ីល Ester 30 SAM ឬក៏ T ទៅឲ្យអ៊ុយក្រែនផងដែរ Ester 30អាចស្ទាក់ចាប់យន្តហោះចម្បាំងយន្តហោះដ្រូន mission ហើយអាចបាញ់ក្នុងរយៈចម្ងាយ120គីឡូម៉ែត្រក៏បញ្ជាក់ថាការពីខែមុនលោកម៉ាក្រុងបានលើកឡើងអំពីលទ្ធភាពបញ្ជូនកងទ័ពលុកឆັງលិចទៅកាន់អ៊ុយក្រែនប៉ុន្តែមិនទទួលបានការគ្រប់ត្រក្នុងចំណោមសមាជិកនោះទេគណៈសម្ព័ន្ធមិត្តអ៊ុយក្រែនយល់ព្រមបង្កើនកិច្ចក្រខំប្រឹងប្រែងដើម្បីចាយច່າຍក្របកំភ្លើងទៅឲ្យទីក្រុងទីវ ບໍລິរីメコン લે ນបងប្រចាំខែចាប់ពី400ដុល្លារឡើងតទៅບໍລິរីメコン લે ນផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ